ប្រុកសែលនៅខែតុលាឆ្នាំ2018កន្លងមកនេះលោកក៏បាននាំលក្ខណៈប្រតិភូជាជាន់ខ្ពស់មានអ្នកឯកទេសដូចជាលោកអាយដាមសុកសិផាណាជាអ្នកឯកទេសនៅក្នុងការងារនេះហើយលក្ខខណ្ឌយ៉ាងប្រមាណគឺគេបានជជែកគ្នាអស់ហើយដូច្នេះសូមអញ្ជើញស្ដាប់នៅអ្វីដែលជាលក្ខខណ្ឌលក្ខខណ្ឌនេះមិនមែនថាអ្វីដែលពាក់ព័ន្ធប៉ះពាល់ទៅដល់ឯករាជ្យភាពជាតិឬអីទេគឺលក្ខខណ្ឌសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យត្រូវតែមានបើសិនជាចង់ប្រើអ្វីដែលជាទីផ្សារនៃសហគមន៍អឺរ៉ុបគេអនុគ្រោះពន្ធជូនទៅដល់រហូតទៅដល់$700,000,000ហើយបើសិនជាសហរដ្ឋអាមេរិកបន្ថែមមកទៀត$400ទៀត400,000,000ទៀតវាទៅជា10,000,000,000នឹងគឺជាការពិតការពិតមួយទៀតគឺនៅថ្ងៃទី9ខែមករាកន្លងមកនេះថ្មីថ្មីទីគឺមានកិច្ចប្រជុំមួយនៅអឺរ៉ុបគេនៅសហគមន៍អឺរ៉ុបដែលគេនិយាយអំពីវិធានការបន្តទៅទៀតវិធានការបន្តទៅទៀតគឺឈានឆ្ពោះទៅការធ្វើការស៊ើបអង្កេតគឺការស្ទាបទុននៅករណីប្រទេសកម្ពុជានៅពេលឆាប់ឆាប់នេះមិនយូរទេដោយប្រាពេលគេចុះមកធ្វើការស្ទាបទុនជាផ្លូវការហើយគឺវិធានការនោះវាហួសពេលហើយគេមិនថយក្រោយវិញទេក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយក៏ខ្ញុំជឿឬក៏ដូចជាបានដែរថាលោកហ៊ុនសែនក៏បានចង់ឲ្យមានការជជែកជាមួយនឹងសហគមន៍អឺរ៉ុបនេះគឺជាអ្វីដែលខ្ញុំជឿឃើញថាជាវិជ្ជមានសូមអញ្ជើញជជែកទៅចំពោះយើងជាគណៈបក្សសង្គ្រោះជាតិយើងនៅតែជាតំណាងនៃប្រជាពលរដ្ឋឈាមពាក់កណ្ដាលនគរហើយប្រជាពលរដ្ឋទាំងនោះលោកទៀមទាអូមានការបោះឆ្នោតឆាឡាវីដោយសេរីត្រឹមត្រូវនិងយុត្តិធម៌យើងនៅតែទៀមទាអូមានការដាក់លេខលោកប្រធានកឹមសុខាជាប្រធាននៃគណៈបក្សសង្គ្រោះជាតិហើយអូមានការវិលត្រឡប់មកវិញនៅលក្ខិប្រជាធិបតេយ្យដើម្បីយើងអាចផ្ដល់ជូនទៅដល់ប្រជាពលរដ្ឋយើងនូវស្ថិរភាពសេដ្ឋកិច្ចយើងអាចយកទីផ្សារសហរដ្ឋអាមេរិកទីផ្សារសហគមន៍អឺរ៉ុបដើម្បីចិញ្ចឹមជីវិតរស់នៅជួយទៅដល់ប្រជាកសិករយើងនិងកម្មករកម្មការីយើងនេះគឺជាការសំខាន់ចា៎លោកជំទាវការឆ្លើយឆ្លងគ្នាទៅវិញទៅមករវាងរដ្ឋាភិបាលមានដឹកនាំរបបក្រុងភ្នំពេញជាមួយនឹងគណៈបព្វប្រឆាំងហ្នឹងគឺមិនចប់សោះនៅករណីដែលថាបើសិនជាមានការដាក់ប្រពុដាក់ដកការអនុគ្រោះពន្ធឬក៏ដាក់ទណ្ឌកម្មសេដ្ឋកិច្ចណាមួយទៅលើរបបក្រុងភ្នំពេញគឺរបបក្រុងភ្នំពេញនោះគឺកំហុសកើតឡើងដោយសារតែគណៈបព្វប្រឆាំងគឺជាអ្នកដែលទៅទាមទារជាអ្នកដែលទៅប្តឹងជាអ្នកដែលចង់ឲ្យគេដាក់សម្ពាធទៅលើរបបក្រុងភ្នំពេញតើលោកជំទាវយល់ឃើញយ៉ាងម៉េចហើយធ្វើម៉េចដើម្បីបញ្ចប់ការឆ្លើយឆ្លងនេះឬការដាក់កំហុសឲ្យទៅវិញទៅមកនឹងចាជាខ្ញុំអត់មានឆ្លើយឆ្លងទេជាខ្ញុំនិយាយអ្វីដែលជាការពិតការពិតនេះគឺជាការប៉ះពាល់ដល់ធនធានទៅលើលក្ខខណ្ឌដែលសហគមន៍អឺរ៉ុបដែលគេទាមទារឲ្យអ្នកដែលប្រើទីផ្សាររបស់គេនោះឲ្យទៅបំពេញទីផ្សារអឺរ៉ុបផលិតផលអ្វីក៏ដោយគឺជាផលិតផលដែលធ្វើនៅផលិតនៅក្នុងបរិស្ថានមួយដែលគោរពសិទ្ធិមនុស្សគោរពលទ្ធិប្រជាធិបតេយ្យនេះគឺជាកម្រិតនៃរបបទីផ្សារអឺរ៉ុប
យើងអត់មានទៅដាក់លក្ខខណ្ឌនឹងទេតែលើកពីនេះទៀតអ្វីដែលជាការពិតគឺមានការរំលាយគណៈបក្សសង្គ្រោះជាតិរំលាយមិនថាត្រឹមតែគណៈបក្សសង្គ្រោះជាតិទេរំលាយលទ្ធិប្រជាធិបតេយ្យមួយទាំងមូលប៉ះពាល់ទៅដល់សង្គមស៊ីវិលប៉ះពាល់ទៅដល់អ្នកសារព័ត៌មានអន្តរជាតិសំដៅឯករាជ្យជាតិនិងអន្តរជាតិតែឯករាជ្យមិនលើសមិនខុសពីនេះអត់មានអីដែលយើងត្រូវឆ្លើយឆ្លងគ្នាទៀតទេបើអ្វីដែលគណៈបក្សសង្គ្រោះជាតិទៀមទាជូនចំពោះប្រជាពលរដ្ឋពាក់កណ្ដាលនគរទៀមទាដល់ដែរហើយក៏ដែរគឺដំលែងលោកប្រធានក្រុមសុខាហើយឈានទៅរកការវិលត្រឡប់មកវិញនៃគណៈបក្សសង្គ្រោះជាតិនិងមានលទ្ធិប្រជាធិបតេយ្យគឺខ្មែរនិងខ្មែរជួយជែកគ្នាដើម្បីរកដំណោះស្រាយចំណេញឈ្នះឈ្នះដូចគ្នាដើម្បីផលប្រយោជន៍ជាតិចាលោកជំទាវកន្លងទៅថ្មីថ្មីនេះគឺមានការប្រកាសពីការវិលត្រឡប់ទៅកម្ពុជាវិញរបស់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិចាត់ដឹកនាំដោយប្រធានស្ដីទីគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីហើយក៏មានចលនារបស់អ្នកគាំទ្រឬក៏សកម្មជនគណៈបកសង្គ្រោះជាតិឬក៏មន្ត្រីគណៈបកសង្គ្រោះជាតិនៅឯក្នុងប្រទេសហ្នឹងប្រកាសពីការគាំទ្រនេះទៀតហើយឥឡូវនេះគឺលោកហ៊ុនសែនបានលើកឡើងពីការកំទេចគណៈបកប្រឆាំងទៅទៀតតើការលើកឡើងរបស់លោកហ៊ុនសែននៅពេលនេះអាចថាជាការគម្រាមមិនចង់ឲ្យមានការវិលត្រឡប់របស់លោកសំរងស៊ីដែរទេចា៎ហើយតើគម្រោងនៃការវិលត្រឡប់ទៅវិញរបស់លោកសំរងស៊ីហើយនៅមន្ត្រីគណៈបកសង្គ្រោះជាតិនោះនៅតែបន្តទេឬក៏មានការផ្លាស់ប្ដូរយ៉ាងម៉េចចាស់លោកជំទាវសូមជឿញការកំទេចគណៈបកសង្គ្រោះជាតិដោយយកស្ថាប័នកំពូលមួយគឺតុលាការកំពូលទៅហើយកំទេចអស់ហើយចាក៏ប៉ុន្តែគណៈបក្សសង្គ្រោះជាតិមិនមែនជាស្ថាប័នមួយដែលមានតែនៅលើក្រដាសគណៈបក្សសង្គ្រោះជាតិជានិមិត្តរូបនៃអ្នកប្រជាពលរដ្ឋដែលបានទទួលរងគ្រោះនឹងភាពអយុត្តិធម៌នៅក្នុងសង្គមការបាត់បង់ដីធ្លីការរឹបអូសយកដីធ្លីការកាត់ការបំពានលើសិទ្ធិមនុស្សរៀងរាល់ថ្ងៃលើមូលដ្ឋានណាឯងដែលមិនអាចថាលោកហ៊ុនសែនលោកអត់ឈៀបទេមួយយ៉ាងទៀតយើងសូមបញ្ជាក់ទៀតថាគណៈបក្សសង្គ្រោះជាតិគឺជាប្រលឹងនៃប្រជាពលរដ្ឋដែលមានជំនឿតែពេលយើងមានជំនឿប្រលឹងនឹងវានៅរស់ចា៎ហើយយើងមើលគណៈបក្សសង្គ្រោះជាតិជាមួយឆ្នាំទៅហើយតើប្រជាពលរដ្ឋណាដែលបំភ្លេចគណៈបក្សសង្គ្រោះជាតិហើយតើយើងបង្ខំឲ្យប្រជាពលរដ្ឋលោកបំភ្លេចគណៈបក្សសង្គ្រោះជាតិបានទេនេះគឺជាឆន្ទៈនៃប្រជាពលរដ្ឋជាង3លាននាក់ហើយយើងវិញយើងមានក្រុមប្រសាទសំសង្កាត់ក៏ថ្នាក់ខេត្តថ្នាក់ក្រុងមានតំណាងរាជរបស់យើងនៅគ្រប់ជាន់ថ្នាក់ទាំងអស់យើងនៅតែមានឆន្ទៈមានគោលនយោបាយមានគោលការណ៍ច្បាស់លាស់ណាស់គឺបើជួមរួមគ្នាកសាងលទ្ធិប្រជាធិបតេយ្យមួយហើយគណៈបក្សសង្គ្រោះជាតិពំមានផែនការនយោបាយច្បាស់ហើយយើងបានប្រកួតគ្នានៅ2013បោះឆ្នោតម្ដងហើយ2017យើងបានប្រកួតគ្នាម្ដងហើយហើយពួកជំរឹះដែលប្រជាពលរដ្ឋជាង3លានអ្នកគឺពាក់បណ្ដាលកលលោកបានជ្រើសហើយទាំង2013 2017គឺលោកជឿនរើសយកគណៈបក្សសង្គ្រោះជាតិពីព្រោះបើសិនជាយើងមើលមូលដ្ឋាន2017បានជាអស្ចារ្យមែនទេគឺ
ពជាពលរដ្ឋនៅមូលដ្ឋានលោកជ្រើសរើសមេឃុំចៅសង្ឃៈក្រុមប្រឹក្សារបស់លោកពេលលោកស្គាល់ណាអ្នកពួកតើសមាជិកហើយនៅបេក្ខភាពគណៈបកណាដែលលោកអាចសង្ឃឹមបានគឺលោកសង្ឃឹមលើគណៈបកសង្ឃោជាតិដូច្នេះបើសិនជាចង់រំលាយគណៈបកសង្ឃោជាតិរំលាយបានកែប្រលឹងនៃគណៈបកសង្ឃោជាតិរំលាយមិនបានទេបើយើងនិយាយតែពីរំលាយហើយនឹងចាប់សម្លាប់ហើយនឹងកំទេចតើពលរដ្ឋខ្មែរយើងលោកមានជំនឿលើនរណាលោកមានជំនឿទៅលើអ្នកដែលរងគ្រោះពីប្រជាពលរដ្ឋលោកក៏ជាអ្នករងគ្រោះដែរដូច្នេះដំណោះស្រាយគឺជួយចែកគ្នាជាមួយនឹងសហគមន៍អន្តរជាតិទៅជាមួយនឹង EU សហគមន៍អឺរົບទៅហើយខ្មែរនិងខ្មែរជួយចែកគ្នាដោះស្រាយបញ្ហានេះទេបើសិនជាចង់កំទេចគណៈបកសង្ឃោជាតិកំទេចហើយទៅហើយក៏ប៉ុន្តែប្រលឹងនឹងនិមិត្តរូបនៃសង្ឃោជាតិកំទេចអត់បានទេចាសូមបញ្ជាក់លោកជំទាវថាអញ្ចឹងគម្រោងនៃការវិលត្រឡប់ទៅវិញរបស់ថ្នាក់ដឹកនាំគណៈបកសង្ឃោជាតិទៅកម្ពុជាវិញនៅតែរក្សាដដែលទេអញ្ចឹងចាលោកជំទាវចា៎ខ្ញុំសូមបញ្ជាក់ថាយើងខ្ញុំនឹងមានការជួបជុំគ្នានៅសប្តាហ៍ចុងសប្តាហ៍នេះនៅទីក្រុង Lowell សាររដ្ឋ Massachusetts ជាមួយលោកប្រធានស្ដីទីសំងំស៊ីដើម្បីជជែកគ្នាអំពីសកម្មភាពអំពីផែនការអំពីយុទ្ធសាស្ត្រជាក់លាក់ក្នុង3ខែខាងមុខនេះឲ្យបន្តទៅទៀតហើយយើងនៅតែនិយាយដដែលហើយដដែលគឺការដោះលែងលោកប្រធានក្រុមសុខាយើងមិនបំភ្លេចជាដាច់ខាតចំណុចទី1គឺត្រូវដោះលែងលោកប្រធានក្រុមសុខាដើម្បីឲ្យលោកប្រធានក្រុមសុខាមកត្រឡប់មកដឹកនាំគណៈបក្សសង្គ្រោះជាតិពីព្រោះយើងក៏រົບលោកប្រធានក្រុមសុខាជាប្រធាននៃគណៈបក្សសង្គ្រោះជាតិយើងក៏រົບលោកសំរងស៊ីជាប្រធានស្ដីទី1រយៈដើម្បីដោះស្រាយបញ្ហាជូនប្រទេសជាតិក្នុងនាមយើងជាអ្នកទទួលខុសត្រូវហើយបានទទួលនៅការសម្ដែងឆ្នោតពីប្រជាពលរដ្ឋពាក់កណ្ដាលនគរទៅហើយចា៎លោកជំទាវតើមកដល់ពេលនេះមានការពង្រឹងទឹកចិត្តឬក៏លើកទឹកចិត្តទៅដល់អ្នកដែលនៅក្នុងមូលដ្ឋានគឺនៅក្នុងប្រទេសកម្ពុជាដែលជាសមាជិកឬក៏ជាអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនឹងយ៉ាងម៉េចខ្លះនៅពេលដែលមានការគម្រាមកំហែងពីលោកហ៊ុនសែនជាពិសេសគឺលោកកឹមសុខាដែលកំពុងតែជាប់ឃុំនៅក្នុងផ្ទះនោះថាតើមានការបារម្ភថាគេអាចធ្វើទុកបុកម្នេញទៅលើពួកគាត់យ៉ាងម៉េចខ្លះដែរទេចា៎យើងខ្ញុំមិនដែលមានសំណួរថាតើលោកប្រធានក្រុមសុខាលោកបាក់ទឹកចិត្តនេះខ្ញុំមិនដែលសួរឬនៅពីព្រោះយើងខ្ញុំជឿជាក់ថាលោកប្រធានក្រុមសុខាលោកមានស្មារតីរឹងមាំណាស់លោកមានឧត្តមគតិច្បាស់របស់លោកណាស់ចាចាប់លោកប្រធានក្រុមសុខាទុកជូនដល់ឲ្យអន្តរជាតិគេឃើញអានេះចំណេញអ្នកណាខាតអ្នកណាតែយើងចង់ឲ្យចំណេញប្រទេសជាតិទាំងមូលដោះលែងលោកប្រធានក្រុមសុខាទៅទី2តាំងពីលោកហ៊ុនសែនខ្លួនឯងតាំងពីគណៈបកប្រជាជនមានប្រើទៅតាមគ្រប់តំបន់បណ្ដាញតាំងពី Fresh News តាំងពីមូលដ្ឋានគេទាំងអស់គឺយកមកដើម្បីអូសទាញគណៈក្រុមប្រឹក្សាគុំសង្កាត់របស់យើងមិនត្រឹមតែប៉ុណ្្នឹងទេទៀតរហូតទៅដល់ធ្វើវិសោធនកម្មច្បាប់នៃគណៈបកនយោបាយដើម្បីឲ្យជាខ្ញុំអ្នក118អ្នកនេះទៅសុំច្រកកោវិញសុំសិទ្ធធ្វើនយោបាយនេះ
យ៉ាងដូចម្តេចក៏យើងនៅតែចំហរដដែលបើសិនជាមូលដ្ឋានយើងលោកមានជំនឿមិនមែនជំនឿតែលើលោកប្រធានកឹមសុខាលោកប្រធានសម្រាប់ស៊ីជាមនុស្សតែមួយទេប៉ុន្តែមូលដ្ឋានរបស់យើងលោកមានជំនឿថាលុះត្រាតែមានការផ្លាស់ប្ដូរជាវិជ្ជមានទើបលោកអាចដោះស្រាយជីវិតរស់នៅរបស់ប្រជាពលរដ្ឋនៅមូលដ្ឋានបានយើងនិយាយអំពីការអភិវឌ្ឍពិតប្រាកដការអភិវឌ្ឍនៅក្នុងក្របខ័ណ្ឌប្រជាធិបតេយ្យដែលមានគណៈកម្មការឆ្លងឲ្យសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលមានបពុបៈដែលមានប្រជាពលរដ្ឋលោកមានសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិដូច្នេះបើសិនជារំលឹកយើងខ្ញុំមិនបាច់ទៅលើកឬមួយក៏បំពៀងវាឲ្យមូលដ្ឋានយើងខ្ញុំមានជំនឿកុំអត់បាក់ទឹកចិត្តទេផ្ទុយទៅវិញមើលទៅតាមប្រព័ន្ធ Facebook ទៅផ្ទុយទៅវិញមានតែមូលដ្ឋានខ្លួនឯងហ្នឹងលោកបានបញ្ជាក់ច្បាស់ណាស់អរិយបច្ចេកជាមួយឆ្នាំយើងខ្ញុំដឹងណាស់ហើយខ្ញុំសូមយកឱកាសនេះក្នុងនាមខ្ញុំជាអនុប្រធាននៃគណៈបក្សសង្គ្រោះជាតិមួយរូបសូមថ្លែងអំណរគុណសូមគោរពសរសើរដល់កម្លាំងដ៏រឹងមាំសាមគ្គីហើយជាពិសេសសាមគ្គីនេះចេញមកពីណាសាមគ្គីនឹងចេញមកពីការសេចក្តីសង្ឃឹមហើយនៅឧត្តមគតិនៃមូលដ្ឋានរបស់យើងហើយនៅក្នុងចំណោមនៃមូលដ្ឋានរបស់យើងមិនមែនតែមានតែគណៈបក្សសង្គ្រោះជាតិទេមានអ្នកប្រជាធិបតេយ្យរាប់លានអ្នកនិងហើយដែលគណៈបក្សប្រជាជនកម្ពុជាត្រូវយល់ថាកុំតិច2អ្នក3អ្នកកុំតិចបានប៉ុន្តែមិនអាចកុំតិចពាក់កណ្ដាលនគរបានទេចាសសូមអរគុណច្រើនលោកជំទាវចាសដែលបានចំណាយពេលវេលាផ្ដល់ការសម្ភាសន៍ជាមួយអសីស្រីនៅពេលនេះចាសសូមជូនពរជាសុខភាពល្អជម្រាបលាអញ្ចឹងចាសចាសសូមអរគុណសូមជម្រាបលាចាសលោកដានីស្ដាប់ជាទីមេត្រីចាសអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលើកឡើងពីហេតុផលថាលោកជាវិជាអាចត្រូវបានបាញ់សម្លាប់ដោយក្រុមអ្នកប្រឆាំងក្នុងគោលបំណងបង្ខូចកេរ្តិ៍ឈ្មោះរបបក្រុងភ្នំពេញចាតើអ្នកការពារសិទ្ធិមនុស្សនិងគណៈបកប្រឆាំងមានការឆ្លើយតបយ៉ាងណាចំពោះការលើកហេតុផលរបស់មន្ត្រីកបកកណ្ដាលអំណាចនេះចាសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពីស្ដារនៅក្រៅព័ត៌មាននាពេលបន្តិចទៀតនេះចាសូមអរគុណចាលោកនាងស្ដាប់ជាទីមេត្រីនៅឯខេត្តបាត់ដំបងឯនោះវិញមន្ត្រីបកប្រឆាំង3នាក់នៅក្នុងខេត្តនេះសុកចិត្តជាប់គុកដោយមិនបង់ប្រាក់ពីនៃទៅលើទៅឲ្យកោជបករណីមរៀមយុទ្ធលាការមរៀមដៃស្អាតចាប៉ុន្តែពួកគេចាត់ទុកការលើកឡើងរបស់កោជបថាដែលបានកំណត់ពេលវេលានោះថាពីនៃរឿងមរៀមដៃស្អាតនោះថាជារឿងអយុត្តិធម៌បំផុតសម្រាប់ពួកគេចាលោកវ៉ែនសមេតរាយការណ៍ព័ត៌មាននេះប្រធានគណៈបកសង្គ្រោះជាតិខេត្តបាត់ដំបងដែលរបបលោកហ៊ុនសែនបានរំលាយចោលគឺលោកជាជីវថ្លែងប្រាប់អាស៊ីសេរីនៅរសៀលថ្ងៃទី14មករាថាពួកគាត់ទាំង3នាក់ដែលជាប់បណ្ដឹងនៅកោជបករណីធ្វើយុទ្ធនាការមរៀមដៃស្អាតបានព្រមព្រៀងគ្នាមិនបង់ប្រាក់ផាកពិន័យជូនទៅកោជបនោះឡើយព្រោះការពិន័យនេះគឺជាការដាក់សម្ពាធមកលើពួកគាត់ដោយគ្មានកំហុសដូច្នេះពួកគាត់សោកចិត្តប្រឈមនឹងការជាប់គុកដើម្បីទាមទារឲ្យមានប្រជាធិបតេយ្យឡើងវិញពួកអំឡុងពេលនេះហើយបើសិនជាមានការតស៊ូក្នុងស្រុកហើយបើអត់មានចរន្តក្នុងស្រុកអត់មានកត្តាចូលរួមពីប្រជាពលរដ្ឋសហគមន៍អន្តរជាតិក៏ដូចជាអ្នកដែលផ្ដល់ជំនួយនៅខាងក្រៅក៏ពិបាកក្នុងការជំរុញឲ្យស្ដារឡើងវិញនៅការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យសេរីពហុបកដែរបាទ
កាលពីថ្ងៃទី13ខែធ្នូឆ្នាំ2018កន្លងទៅប្រធានកោជបលោកសឹកប៊ុនហុកបានចេញលិខិតបង្គាប់ឲ្យមន្ត្រីបកប្រឆាំងចំនួន3រូបដែលជាប់ក្នុងសំណុំរឿងធ្វើយុទ្ធនាការម្រាមដៃស្អាតនៅបាត់ដំបងប្រញាប់ទៅបង់ប្រាក់ផាកពិន័យនៅគណៈកម្មការជាតិរៀបចំការបោះឆ្នោតខេត្តបាត់ដំបងឬនៅទីស្តីការកោជបយ៉ាងយូរ30ថ្ងៃក្នុងករណីមិនបានបង់ប្រាក់ផាកពិន័យតាមការកំណត់កោជបនឹងអនុវត្តការផាកពិន័យនេះទៅតាមច្បាប់កោជបបានផាកពិន័យលោកជាជីវជាប្រាក់10លានរៀលចំណែកមន្ត្រីបកប្រឆាំង2រូបទៀតគឺលោកថោងសរឿននិងលោកក្រួយកំសាំងពិន័យជាប្រាក់ម្នាក់5លានរៀលប្រធានលេខាធិការរៀបចំការបោះឆ្នោតខេត្តបាត់ដំបងលោកវ៉ុនប៉ុនមានប្រសាសន៍ប្រាប់អស៊ីសេរីថាថ្ងៃផុតកំណត់អសានវិទ្យានៃការបង់ប្រាក់ផាកពិន័យនៅថ្ងៃទី13មករាហើយកោជបនឹងបញ្ជូនសំណុំរឿងនេះទៅតុលាការដើម្បីចាត់ការតាមផ្លូវច្បាប់បន្តទៀតក្នុងពេលឆាប់ឆាប់ដោយមិនទុកឲ្យអ្នកទាំង3រូបរួចខ្លួននោះទេចឹងទេគឺថាគាត់សំយល់មកទេដោយខ្ញុំបញ្ជូនបញ្ហានេះឲ្យតុលាការសម្រាប់ចាត់ការម្ដងចាត់ដោះស្រាយក៏មានរឿងអញ្ចឹងអានឹងតាមតើតើលើទៀតទៅយ៉ាងម៉េចខ្ញុំគេរកឃើញយ៉ាងម៉េចអានឹងអត់បានតែសម្បីខ្លួនថាអត់មានអានឹងជាចិត្តដល់ក៏គាត់និយាយមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តបាត់ដំបងលោកយិនម៉េងលីលើកឡើងថារឿងនេះមន្ត្រីគណៈបកប្រឆាំងគ្មានកំហុសនោះទេព្រោះនេះជាការបញ្ចេញមតិរបស់ពលរដ្ឋកាលណាយើងយកសេរីភាពបញ្ចេញមតិនេះមករដ្ឋបិទដោយច្បាប់អញ្ចឹងយើងមិនមែនស្ថិតនៅក្នុងប្រទេសប្រជាធិបតេយ្យទេដូចជាករណីនេះជាក់ស្ដែងអញ្ចឹងធ្វើឲ្យមានការរិះគន់យ៉ាងច្រើនពីមហាជនហើយអ្នកច្បាប់ក៏គេបានធ្វើការបកស្រាយតាំងពីដំបូងមកថាវាមិនមែនជាបទល្មើសទេក៏ប៉ុន្តែបញ្ហានេះវាជាបញ្ហានយោបាយអញ្ចឹងវាមានបញ្ហាលំបាកនៅក្នុងការអនុវត្តច្បាប់បើសិនជាបញ្ហាពាក់ព័ន្ធនឹងច្បាប់សុទ្ធយើងធ្វើក្នុងការជួយដោះស្រាយតាមផ្លូវច្បាប់តែបញ្ហានយោបាយគឺដាច់ខាត់មិនអាចយកមកដោះស្រាយតាមផ្លូវច្បាប់បានទេកោជបបានសម្រេចផាកពិន័យមន្ត្រីបកប្រឆាំងទាំង3នាក់បន្ទាប់ពីពួកគេបានបង្ហោះរូបភាពលើកម្រាមចង្អុលដៃជានិមិត្តរូបនៃការធ្វើពហិការមិនទៅបោះឆ្នោតនៅតាមបណ្ដាញសង្គម Facebook ប៉ុន្តែអ្នកច្បាប់ចាត់ទុកថាទង្វើនេះជាការអនុវត្តសិទ្ធិបញ្ចេញមតិរបស់ពលរដ្ឋដែលមានចែងក្នុងរដ្ឋធម្មនុញ្ញមិនមានអ្វីខុសច្បាប់នោះទេខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានេះទីមេត្រីចាប់ព័ត៌មានតកតងនឹងសហជីពកម្មករវិញម្ដងស្រះដំបងខេត្តកំពង់ស្ពឺចេញដីកាកោះហៅមេរងនំសហជីពកម្មករមួយរូបឲ្យចូលទៅបំភ្លឺដើម្បីដោះសារពីការចោទប្រកាន់លើរូបលោកតកតងនៅអំពើហឹង31នៅរោងចក្រអែលនៅមុខរោងចក្រអែលចាល់ Sweater នៅក្នុងភូមិបរិយកម្មករសង្កាត់រកាធំក្រុងច្បារមនកាលពី3ឆ្នាំមុនប្រធានសហភាពចលនាកម្មករកម្ពុជាលោកប៉ៅស៊ីណាប្រកាសជំហរថារូបលោកនឹងចូលខ្លួនទៅបំភ្លឺនៅតុលាការខេត្តកំពង់ស្ពឺនៅថ្ងៃទី17ខែមករាខាងមុខនេះទៅតាមដីកាកោះលោកប៉ៅស៊ីណាឲ្យដឹងថាដីកាកោះហៅរូបលោកនេះគឺឆ្លើយតបទៅនឹងបណ្ដឹងរបស់មេធាវីដែលប្តឹងទាស់សូមឲ្យទម្លាក់ចោលការចោទប្រកាន់ទៅលើរូបលោកពីតុលាការខេត្តកំពង់ស្ពឺក្រោមបទថាញុះញង់ឲ្យបានប្រព្រឹត្តបទឧក្រិដ្ឋចៅលោកប៉ៅស៊ីណាប្រាប់អាស៊ីសេរីថាសាលក្រមតុលាការខេត្តកំពង់ស្ពឺប្រកាសដោយកំបាំងមុខកាលពីខែមករាឆ្នាំ2018នោះគឺជាការកាត់ក្តីដ៏អយុត្តិធម៌មួយសម្រាប់រូបលោកដោយបង្វែរសំណុំរឿងលោកទៅជាជនរងគ្រោះដែលជាជនរងគ្រោះទៅជាជនល្មើសទៅវិញសម្បីតែសម្លេចយុគតលក៏លោកមើលឃើញថាវាអយុត្តិធម៌សម្រាប់ពួកខ្ញុំដែរដូច្នេះខ្ញុំគិតថាប្រសិនបើគាត់ជាប្រមុខដឹកនាំប្រទេសមួយគាត់លើកឡើងថាពួកខ្ញុំទទួលទោសដោយអយុត្តិធម៌ហើយអញ្ចឹងសាលាការខ្លួនឯងត្រូវតែកែប្រែរបៀបធ្វើការរបស់ខ្លួនឡើងវិញគុំធ្វើការរបៀបតាមតែប្រដាប់ណាមគុំទៅធ្វើការតាមតែពាក្យទីដើមបណ្ដឹង
ឲ្យតែប្តឹងឲ្យតែតកែដឹងមកចេះតែចោតតាមក្រដាស់ដែលគេប្តឹងមកអញ្ចឹងស្លាប់ពីជនហើយយើងមិនអាចរស់នៅក្នុងប្រទេសមួយដែលមានប្រព័ន្ធយុត្តិធម៌របៀបនេះបានទេព្រោះធ្វើអញ្ចឹងងាប់ប្រជាជនហើយចាអង្គការសង្គមស៊ីវិលធ្វើការងារពាក់ព័ន្ធនឹងសិទ្ធិមនុស្សសង្ឃឹមថាចាពាក់ព័ន្ធនឹងសិទ្ធិមនុស្សសង្ឃឹមថាការកោះហៅមេសហជីពកម្មករនៅពេលនេះតុលាការអាចនឹងទម្លាក់ចោលការចោទប្រកាន់តាមការអំពាវនាវពីមេដឹកនាំរបបក្រុងភ្នំពេញចាកាលពីថ្ងៃទី12ខែមករាឆ្នាំ2016មានករណីផ្ទុះអំពើហិង្សារវាងសហជីពសហព័ន្ធសហជីពចលនាកម្មករនិងមន្ត្រីសហជីពសេរីកម្មករនៅរោងចក្រអែលចាល់ស្វីធើបណ្ដាលឲ្យលោកប៉ៅស៊ីណានិងមន្ត្រីសហជីពរបស់លោករងរបួសធ្ងន់ស្រាលជាច្រើននាក់ការឈានដល់ករណីមានអំពើហិង្សាពីសំណាក់ក្រុមសហជីពម្ខាងទៀតមកលើក្រុមរបស់លោកនៅពេលនោះដោយសារតែក្រុមកម្មកររាប់រយនាក់ធ្វើដំណើរទៅទីក្រុងភ្នំពេញស្នើឲ្យសហជីពចលនាកម្មករជួយរកដំណោះស្រាយឲ្យពួកគេដែលទាមទារលក្ខខណ្ឌការងារចំនួន9ចំណុចពីក្រុមហ៊ុនចលនានេះស្ដាប់ជាទីមេត្រីចាក្រសួងសុខាភិបាលប្រកាសបិទមន្ទីរពេទ្យអន្តរជាតិវីកតូរីបណ្ដោះអាសន្នដើម្បីបន្តការស្រាវជ្រាវបន្តពីមន្ទីរពេទ្យនេះរងការចោទថាបានបង្ខំឲ្យអ្នកជំងឺវះកាត់នៅក្នុងតម្លៃខ្ពស់និងបានឃុំឃាំងអ្នកជំងឺទុកដើម្បីទាមទារថ្លៃសេវាវះកាត់នោះថែមទៀតផងសង្គមស៊ីវិលយល់ថាទង្វើរបស់មន្ទីរពេទ្យនេះគឺជាការប្រព្រឹត្តផ្ទុយពីវិជ្ជាជីវៈដែលបណ្ដាលឲ្យប៉ះពាល់ខ្លាំងដល់វិស័យសុខាភិបាលរបស់កម្ពុជាដូច្នេះគួរតែចាត់វិធានការទៅតាមច្បាប់ឲ្យបានតឹងរឹងចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសនចន្ទរដ្ឋាអំពីរឿងនេះរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកម៉មមនហេងប្រាប់ប្រព័ន្ធឃោសនារបស់ក្រុងភ្នំពេញថាលោកបានបញ្ជាបើមន្ទីរពេទ្យអន្តរជាតិវីកតូរីបដោះអសន្នបន្ទាប់ពីលោកក្រុមការងារចុះទៅសិក្សាស្រាវជ្រាវនៅថ្ងៃទី14ខែមករាលោកបន្តថាក្រុមការងារក្រសួងសុខាភិបាលនឹងបន្តចុះទៅស្រាវជ្រាវបន្ថែមទៀតអាស៊ីសេរីមិនអាចសុំការអធិប្បាយបន្ថែមពីលោកម៉មមនហេងនឹងអ្នកនាំពាក្យក្រសួងសុខាភិបាលលោកស្រីអៅវ៉ាន់ឌីនបានទេដែលសារមិនទទួលទូរស័ព្ទវិធានការរបស់ក្រសួងសុខាភិបាលនេះបន្ទាប់ពីមន្ទីរពេទ្យវីកតូរីរងការចាត់ថាកាលពីយប់ថ្ងៃទី13ខែមករាមានអ្នកជំងឺទៅពិនិត្យជំងឺក្នុងមន្ទីរពេទ្យនោះហើយគ្រូពេទ្យបានមកខិតមកខំឲ្យអ្នកជំងឺវះកាត់ជាបន្ទាន់ដោយមិនប្រាប់ពីអាការៈជំងឺពិតប្រាកដទេនិងបំភ័យថាបើមិនវះកាត់ទេអាចនឹងត្រូវស្លាប់ទោះបីជាយ៉ាងណាគ្រូសាស្ត្រអ្នកជំងឺប្រាប់គ្រូពេទ្យថាខ្លួនមានលុយតែ600ដុល្លារតែគ្រូពេទ្យនៅតែបន្តទាមទារឲ្យវះកាត់ដដែលបន្ទាប់ពីវះកាត់រួចមន្ទីរពេទ្យបានទារថ្លៃសេវាវះកាត់ជាង2000ដុល្លារប៉ុន្តែដោយសារអ្នកជំងឺពុំមានលុយឲ្យក៏ខំមន្ទីរពេទ្យបានចាក់សោបិទទ្វារឃុំខ្លួនមិនឲ្យចេញទៅក្រៅលុះត្រាតែមានលុយគ្រប់ចំនួនបងស្រីរបស់អ្នកជំងឺប្រាប់អ្នកសារព័ត៌មានថាដំបងឡើយប្អូនស្រីរបស់គាត់ចេះតែឈឺចុកក្នុងពោះសង្ស័យថាមានជំងឺរោគស្ត្រីទើបសម្រេចចិត្តនាំទៅពិនិត្យនឹងព្យាបាលនៅមន្ទីរពេទ្យវីកតូរីដែលមនុស្សស្មាតថាគ្រូពេទ្យនោះប្រព្រឹត្តខុសវិជ្ជាជីវៈបែបនេះទេអត់មានលុយទេក៏សុំជិះកៅវិញព្រោះគាត់មានលុយគ្នាផ្ទះសុំបោទៅថាអត់ទេឯងទៅតាផ្ទះព្រោះទោះយ៉ាងណាទៅតាផ្ទះតែកន្លែងហ្នឹងហើយគាត់ថាគាត់មានលុយឲ្យទេហើយមានកាត់ដៃថាអស់ប៉ុន្មានឯងប៉ុន្មានឯងបងតទៅហើយកាត់ដៃអស់ប៉ុណ្ណេះប៉ុណ្ណេះមន្ទីរពេទ្យវីកតូរីស្ថិតនៅផ្លូវលេខ315សង្កាត់បឹងកក់2ខណ្ឌទួលគោករាជធានីភ្នំពេញអាស៊ីសេរីនឹងមិនតន់អាចសុំការឆ្លើយតបនឹងការចាប់ប្រកាន់ទាំងអស់នេះពីមន្ទីរពេទ្យវីកតូរីបានទេដែលបានព្យាយាមហៅទៅទូរស័ព្ទនៅលើគេហទំព័ររបស់មន្ទីរពេទ្យនេះជាច្រើនលើកច្រើនសារប៉ុន្តែមិនមានអ្នកទទួលនាយកប្រតិបត្តិអង្គការសព្វកណនិភាពសង្គមកម្ពុជាលោកសុនជ័យលើកឡើងថាក្រៅពីវិធានការរដ្ឋបាលបើមន្ទីរពេទ្យបដិសន្ធដើម្បីស្រាវជ្រាវបន្តទៀតនោះក្រសួងសុខាភិបាលគួរតែចាត់វិធានការតាមផ្លូវច្បាប់ព្រមទាំងទៅលើអ្នកគ្រប់គ្រងមន្ទីរពេទ្យនោះប្រសិនបើស្រាវជ្រាវទៅឃើញថាពួកគេបានមកខិតមកខំអ្នកជំងឺឲ្យវះកាត់ដោយគ្មានការព្រមព្រៀងគ្នានិងឃុំឃាំងម្ដាយជនរងគ្រោះ
ដើម្បីផលប្រយោជន៍របស់មន្ទីរពេទ្យមែននោះលោកក៏ស្នើសុំឲ្យក្រសួងសុខាភិបាលគួរទៅរកវិធានការទប់ស្កាត់ករណីបែបនេះកុំឲ្យកើតឡើងបន្តទៀតពីព្រោះករណីបែបនេះមិនគួរកើតមានតទៅសោះចឹងនៅពេលដែលមានតែទង្វើបែបនេះកើតឡើងការដែលគេឈប់ជឿទុកចិត្តលើពេទ្យស្រុកខ្មែរក៏ទេមិនមានជំនឿទៅលើការអនុវត្តច្បាប់ដែរព្រោះគេថាបើពេទ្យបើស្រុកខ្មែរអញ្ចឹងបើសិនជាច្បាប់ស្រុកខ្មែរអនុវត្តបានល្អម្លេះសំពេទ្យអស់ហ្នឹងមិនទៀនធ្វើអញ្ចឹងទេក្រៅតែពីការខូចមុខមាត់ពេទ្យស្រុកខ្មែរហ្នឹងក៏ប៉ះពាល់ដល់ការអនុវត្តច្បាប់នៅស្រុកខ្មែរដែរតែនៃនេះវាជាការបង្ក្រាបមួយដែលធ្វើឡើងមិនទាន់ពេលទេបើវិធានការដែលល្អដែលទាន់ពេលហ្នឹងគឺគេរកមធ្យោបាយដើម្បីកុំឲ្យរឿងបែបនេះកើតឡើងរឿងប្រប៉ែកកតោកខ្លះវាអាចកើតប៉ុន្តែរឿងបកតំអ្នកជំងឺវាកើតនេះវាគួរតែមានការធ្វើសង្កេតឲ្យបានពីជំរឿហើយជាបន្តការអនុវត្តច្បាប់ទាំងច្បាប់រដ្ឋបាលច្បាប់ព្រំតនរបស់មើលនេះទំនងវាអាចចូលធ្វើបានលើព្រំតនណាវិស័យសុខាភិបាលនៅកម្ពុជាទាំងឯកជននិងរដ្ឋត្រូវបានមជ្ឈដ្ឋានទូទៅរីកគុណឋានៈអន្តរគុណភាពទាំងសិលធម៌និងវិជ្ជាជីវៈគ្រូពេទ្យទៅបណ្ដាលឲ្យពលរដ្ឋបាត់បង់ទំនុកចិត្តកាន់តែខ្លាំងនិងប្រជាពលរដ្ឋកាន់តែច្រើនឡើងនាំគ្នាជាអ្នកព្យាបាលជំងឺនៅបរទេសខ្ញុំសនចាររថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចលនានាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកចាប់ព័ត៌មានតកតងនឹងជនជាតិដើមភាគតិចវិញម្ដងតំណាងជនជាតិដើមភាគតិចចងនៅតំបន់អារ៉ែងចំនួន22នាក់បាននាំគ្នាទៅជួបអាជ្ញាធរខេត្តកោះកុងនៅថ្ងៃទី14ខែមករានេះដើម្បីស្នើសុំឲ្យជួយពន្លឿនការធ្វើស្វ័យអត្តសញ្ញាណឲ្យពួកគាត់ការធ្វើស្វ័យអត្តសញ្ញាណជនជាតិដើមភាគតិចគឺជានីតិវិធីសំខាន់មួយដែលជនជាតិដើមភាគតិចត្រូវបំពេញមុននឹងចុះបញ្ជីទទួលស្គាល់ជាសហគមន៍ជនជាតិដើមភាគតិចនៅក្រសួងមហាផ្ទៃបានចាប់ប្រធានសហគមន៍ជនជាតិដើមភាគតិចចងភូមិជំនប់តំបន់អារ៉ៃលោកហឹងពើថ្លែងប្រាប់អាស៊ីសេរីថាពលរដ្ឋមានការសង្ឃឹមច្រើនជាងមុនក្នុងការដំណើរស្វែងរកស្វ័យអន្តរជាតិក្នុងដំណើរធ្វើអស្វ័យអត្តសញ្ញាណរបស់ពួកគាត់ថាអាចនឹងចេញទៅរួចនៅពេលខាងមុខដោយសារតែអាជ្ញាធរខេត្តបានសន្យាថានឹងជួយពន្លឿនករណីនេះនិងបានបញ្ជាឲ្យអាជ្ញាធរមូលដ្ឋានបោះត្រានឹងជួយសម្រួលដល់ពួកលោកផងដែរលោកថាពលរដ្ឋចង់ឲ្យការធ្វើស្វ័យអត្តសញ្ញាណនេះដំណើរការទៅមុខឲ្យបានឆាប់រហ័សដើម្បីឲ្យពួកគាត់អាចបំពេញនីតិវិធីផ្សេងទៀតឈានដល់ការចុះបញ្ជីជានីតិបុគ្គលដើម្បីឲ្យមានសិទ្ធិសម្រេចលើជោគវាសនានៃសហគមន៍របស់ខ្លួនយើងត្រឡប់ទៅវិញហ្នឹងយកឯកសារហ្នឹងដាក់នៅភូមិហើយអូនគាត់វាយប្រាទៅលើឯកសាររបស់យើងហើយយើងទៅជួនឯកសារហ្នឹងមកសាលាប្រុសហើយបន្តមកទៀតយកមកសាលាខេត្តបើគាត់ឯងមកដើម្បីអូនយើងលឿនអញ្ចឹងលទ្ធផលរបស់យើងយើងសង្ឃឹមបានច្រើនព្រោះថាគាត់បើកលឿនទៀតឲ្យយើងបានច្រើនអញ្ចឹងបងចាស់ពលរដ្ឋជនជាតិដើមភាគតិចចងនៅក្នុងតំបន់អារ៉ែងដែលស្ថិតនៅក្នុងស្រុកថ្មបាងខេត្តកោះកុងនោះព្រួយបារម្ភខ្លាចបាត់បង់វប្បធម៌ប្រពៃណីនិងទំនៀមទម្លាប់ដើមដោយសារតែបច្ចុប្បន្នមានជនចំនួនថ្មីជាច្រើនបានទៅបន់ដល់តំបន់នោះហើយបានទិញដីជាកម្មសិទ្ធិផ្ទាល់ខ្លួនជាច្រើនកន្លែងទៀតផងពលរដ្ឋបញ្ជាក់ថាពួកគាត់មិនប្រឆាំងនឹងការអភិវឌ្ឍនោះទេប៉ុន្តែគ្រាន់តែចង់បានកិច្ចការពារផ្លូវច្បាប់ទៅលើដីធ្លីព្រៃឈើនិងធនធានធម្មជាតិនៅក្នុងតំបន់អារ៉ែងដូច្នេះទើបពួកគាត់ប្រឹងប្រែងឲ្យមានការទទួលស្គាល់សហគមន៍របស់ពួកគាត់ជាផ្លូវការបែបនេះពលរដ្ឋនៅទីនោះបានប្រឹងប្រែងគ្រប់បែបយ៉ាងដើម្បីឲ្យមានការទទួលស្គាល់សហគមន៍របស់ពួកគាត់តាមផ្លូវច្បាប់ក៏ប៉ុន្តែរយៈពេល2ឆ្នាំកន្លងទៅនេះកិច្ចខិតខំប្រឹងប្រែងនេះបានជាប់គាំងដោយសារតែអាជ្ញាធរមូលដ្ឋានមិនព្រមបញ្ជូនសំណើសុំធ្វើស្វ័យអត្តសញ្ញាណរបស់ពួកគាត់ទៅអាជ្ញាធរធរថ្នាក់លើពួកគាត់បញ្ញាចិត្តថានឹងបន្តការតស៊ូទាមទារតទៅទៀតរហូតទាល់តែសហគមន៍របស់ពួកគាត់ត្រូវបានទទួលស្គាល់ជាផ្លូវការតាមផ្លូវច្បាប់សកម្មជនបរិស្ថានអ្នកនាងលឹមកឹមសួរដែលតាមដានរឿងនេះថ្លែងថាពលរដ្ឋជនជាតិដើមភាគតិចចងនៅតំបន់អារ៉ែងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដែលគួរតែអាជ្ញាធរទទួលស្គាល់សហគមន៍របស់ពួកគាត់នោះតាមផ្លូវច្បាប់នាងបន្តថា
ប្រសិនបើមានចំណុចខ្វះខាតណាមួយអាជ្ញាធរគួរតែយោគយល់និងជួយបំពេញបន្ថែមឲ្យពលរដ្ឋដើម្បីឲ្យដំណើរការធ្វើស្វ័យអត្តសញ្ញាណរបស់ពួកគាត់នោះបានសម្រេចដោយជោគជ័យទោះបីភាសារបស់គាត់កម្លាយខ្លាំងមែនប៉ុន្តែរបៀបនៃការរស់នៅរបស់ពួកគាត់គឺពឹងផ្អែកទៅលើអនុផលព្រៃឈើចំការវល់ជុំគាត់នៅតែប្រពៃពិធីសាសនារបស់ពួកគាត់នៅក្នុងភូមិរៀងរាល់ឆ្នាំពិធីសែនព្រេនបជនរៈអញ្ចឹងលក្ខណៈសម្បត្តិទាំងអស់ហ្នឹងគឺវាគ្រប់គ្រាន់លើសពីគ្រប់គ្រាន់ហើយហើយកន្លងមកគឺនៅខាងឃុំថ្មដូនពៅហ្នឹងមាន3ភូមិជាមួយនឹងភូមិច្រកអស័យអីហ្នឹងក៏ទទួលបានអត្តសញ្ញាណហើយតានៅសល់តែប្រហែល6 7ភូមិទៀតដែលអត់ទាន់បានហ្នឹងអញ្ចឹងសម្រាប់លើកហ្នឹងខ្ញុំសង្ឃឹមថាឃុំគាត់នៅឯត្រាឲ្យចាក់ការចុះបញ្ជីសហគមន៍ជនជាតិដើមភាគតិចត្រូវឆ្លងកាត់ច្រើនដំណាក់កាលនិងត្រូវបំពេញឯកសារជាច្រើនដើម្បីក្លាយទៅជាសហគមន៍ជនជាតិដើមភាគតិចមួយទៅបាននីតិវិធីតម្រូវឲ្យមានការធ្វើស្វ័យអត្តសញ្ញាណខ្លួនឯងជាក្រុមជនជាតិដើមភាគតិចណាមួយមុននឹងបំពេញនីតិវិធីជាបន្តទៅទៀតបន្ទាប់ពីត្រូវបានទទួលស្គាល់ថាជាសហគមន៍ជនជាតិដើមភាគតិចហើយនោះសហគមន៍ជនជាតិដើមភាគតិចនោះអាចចុះបញ្ជីដីសហគមន៍ជាកម្មសិទ្ធិសមូហភាពបានចលនានេះប្រិមត្តអ្នកស្ដាប់ទីទីវិត្រីចលនានេះទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីស្រីដែលរៀបចំជូនដោយនាងខ្ញុំសុជីវីប្រធានាទី Washington ចាជាបន្តទៅទៀតនេះសូមអញ្ជើញលោកលនានេះស្ដាប់សេចក្តីរីកាពុស្ដាប់ផ្សេងទៀតនេះពេលបន្តិចទៀតនេះចលនានេះកញ្ញាប្រិមត្តអ្នកស្ដាប់ទីទីវិត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរីកាស្ដីអំពីអ្នកការពារសិទ្ធិមនុស្សជំរុញឲ្យអ្នកនយោបាយបញ្ឈប់ការចោទប្រកាន់គ្នាជុំវិញករណីឃាតកម្មលើលោកជាវិជាចាឲ្យចុងកម្មវិធីលោកនាងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅសេចក្តីរាយការណ៍ពិស្ដារចំណែកការពីសិទ្ធិមនុស្សជំរុញឲ្យអ្នកនយោបាយបញ្ឈប់ការចោទប្រកាន់គ្នាជុំវិញករណីឃាតកម្មលើលោកជាវិជាដែលត្រូវផ្ដោតសំខាន់លើការរកយុត្តិធម៌ឲ្យអតីតថ្នាក់ដឹកនាំសហជីពរូបនេះទៅវិញជារឿងត្រឹមទើបជារឿងត្រឹមត្រូវការស្នើនេះធ្វើឡើងបន្ទាប់ពីអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបានថ្លែងថាវាជារឿងសំហេតផលណាស់ដែលថាលោកជាវិជាអាចត្រូវបានសម្លាប់ដោយក្រុមអ្នកប្រឆាំងនៅក្នុងគោលបំណងបង្ខូចកេរ្តិ៍ឈ្មោះរបស់ក្រុងភ្នំពេញចាលោកទីនសាការីយ៉ារាយការណ៍អំពីរឿងនេះអ្នកការពារសិទ្ធិមនុស្សអះអាងថារឿងធំបំផុតនៅពេលនេះគឺជាការរកយុត្តិធម៌ជូនលោកជាវិជានិងក្រុមគ្រួសាររបស់គាត់ដែលរងភាពអយុត្តិធម៌និងការវិនិច្ឆ័យប្រព្រឹត្តប្រាស់គ្នាអស់រយៈពេល15ឆ្នាំកន្លងទៅមិនមែនជាការចាត់ប្រកាសឬទម្លាក់កំហុសទៅលើក្រុមណាមួយនោះឡើយប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតថ្លែងថារបបក្រុងភ្នំពេញនឹងមិនអាចលាងជម្រះនៅមន្ទិលសង្ស័យរបស់សាធារណជនបានឡើយតាក់ទងនៅអំពើឃាតកម្មលើលោកជាវិជាដរាបណារបបនេះនៅតែមិនអាចនាំខ្លួនជនដៃដល់ពេចប្រកាសនិងអ្នកជាប់ពាក់ព័ន្ធយកមកផ្ដំទោសតាមផ្លូវច្បាប់បានទេនោះលោកជឿជាក់ថាសមត្ថកិច្ចកម្ពុជាមានជំនាញគ្រប់គ្រាន់ក្នុងការបំបែកសំណុំរឿងក្តីនេះក៏ប៉ុន្តែដំណងដោយសារសំណុំរឿងនេះមានអាចកំបាំងធំនៅពីក្រោយទើបត្រូវអស់បន្លាយពេលមកទល់នឹងបច្ចុប្បន្ន
អ្វីដែលសំខាន់គឺត្រូវតែរកឲ្យឃើញថាជនដែលដល់នឹងជាអ្នកណាអ្នកណាខ្លះទៅពីព័ន្ធអ្នកណាខ្លះនៅទៅក្រោយខ្នងអានោះវាជាការល្អដែលយើងគ្រាន់តែលើកបោះពីបោះសម្ដីឬក៏បង្វិលករណីនេះចេះចោះដើម្បីកិច្ចអំពីការស្វែងរកការពិតនិងរកយុត្តិធម៌សម្រាប់ជនគ្រោះនិងក្រុមគ្រួសាររបស់ពីព្រោះរឿងទាំងអស់នេះអ្នកដែលទទួលខុសត្រូវក្នុងការស៊ើបអង្កេតរកអ្នកដែលដល់ឬក៏អ្នកដែលពាក់ព័ន្ធនោះប្រតិកម្មរបស់អ្នកការពារសិទ្ធិមនុស្សនេះដោយសារមន្ត្រីជាន់ខ្ពស់នឹងជាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបានបញ្ចេញវោហារស័ព្ទបែបបញ្ឆិតបញ្ឆៀងថាគណៈបកប្រឆាំងជាអ្នកនៅពីក្រោយខ្នងអំពើឃាតកម្មលើលោកជាវិជាដោយទៅនឹងអ្វីដែលរបបនេះធ្លាប់បានថ្លែងក្រោយពេលអំពើឃាតកម្មលើបណ្ឌិតកែមលីយ៉ាងដូចនោះដែរអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានសរសេរនៅក្នុងបណ្ដាញសង្គម Telegram កាលពីថ្ងៃទី14មករាដោយអះអាងថាមហាជនសង្ស័យថាឃាតកម្មលើលោកជាវិជាកើតចេញពីមជ្ឈដ្ឋានប្រឆាំងដោយសារតែក្រុមមេដឹកនាំគណបកប្រឆាំងកាលពីឆ្នាំ1998បានជំរុញឲ្យលោកជាវិជាដឹកនាំបាតកម្មយ៉ាងខ្លាំងក្លាប្រឆាំងនឹងលទ្ធផលរបស់ឆ្នោតនិងទាមទារដំណាងប្រាក់ឈ្នួលកម្មករជាថ្នូវនឹងការឲ្យរូបលោកជាវិជាបានឈលឈ្មោះជាបេក្ខជនតំណាងរាស្ត្រនៅអាណត្តិបន្ទាប់លោកបន្តអះអាងទៀតថាក៏ប៉ុន្តែនៅពេលរៀបចំបញ្ជីបេក្ខជនឈលឈ្មោះតំណាងរាស្ត្រសម្រាប់នាយកការទី3លោកជាវិជាមិនមានឈ្មោះឡើយតើមេសហជីពរូបនេះលែងដឹកនាំបាតកម្មធំដោយកាលពីមុនទៀតលោកសុកអេសានបានសរសេរដោយដាក់សញ្ញាសួរថាការឈប់ដឹកនាំបាតកម្មនិងការដឹងរឿងបាក់ប្រឆាំងច្រើនទើបកើតមានករណីឃាតកម្មនេះនៅដើមឆ្នាំ2004ដូច្នេះតើអំពើឃាតកម្មនេះអាចចេញមកពីប្រភពណាលោកសរសេរបន្ថែមដោយអះអាងថាតាមការប៉ាន់ស្មានរបស់មហាជនឃាតកម្មនេះមានប្រភពចេញពីមជ្ឈដ្ឋានប្រឆាំងដើម្បីបំបិតមាត់នឹងដាក់កំហុសលើរដ្ឋាភិបាលដែលជាអ្នកទទួលខុសត្រូវលើសន្តិសុខនិងសវត្ថិភាពសង្គមតាមបែបស្វាស៊ីបាយលៀមមាត់ប៉ប៉េលោកបន្តអះអាងថាដោយសារតែមូលហេតុនេះហើយទើបរឿងនេះមានភាពស្មុគស្មាញក្នុងការស៊ើបអង្កេតហើយសម្បីតែប្រពន្ធកូនរបស់លោកជាវិជាក៏ត្រូវបានគេបំបោបង់ឲ្យទៅនៅប្រទេសឆ្ងាយដាច់សង្វាញដែរអាស៊ីសេរីបានសាសួរទៅលោកសុកអេសាបន្ថែមថាតើលោកមានភ័ស្តុតាងអ្វីខ្លះដែលបង្ហាញថាគណបកប្រឆាំងជាអ្នកនៅពីក្រោយក្នុងឃាតកម្មដ៏រសើបមួយនេះលោកបានឆ្លើយថាលោកមិនបានដឹងរឿងនេះទៅវិញក៏ប៉ុន្តែលោកបញ្ជាក់ថាការសរសេររៀបរាប់របស់លោកនេះគឺជាការលើកឡើងរបស់មហាជនដែលលោកធ្លាប់បានដឹងឮក៏ប៉ុន្តែខ្លួនលោកផ្ទាល់យល់ថានេះជារឿងសមហេតុផលព្រោះថាឆ្នាំ98នោះគឺកម្ពុជានឹងបានសន្យាជាមួយនឹងលោកជាវិជានឹងដើម្បីថាឲ្យខំធ្វើបាតកម្មខ្លាំងក្លាមែនទែនទៅដល់ឆ្នាំ2003ឲ្យចោះឈ្មោះជាតំណាងរាស្ត្រអញ្ចឹងយើងឃើញហើយថាចន្លោះឆ្នាំ98ទៅ2003នឹងធ្វើបាតកម្មខ្លាំងមែនទែនតែដល់អាពេលរៀបពីឈ្មោះមកវាអត់មានឈ្មោះជាវិជាអញ្ចឹងក្រោយឆ្នាំ2003មកគាត់មានធ្វើបាតកម្មណាអត់ទេអញ្ចឹងអាហ្នឹងវាជាហេតុផលមួយដែលឲ្យយើងពិចារណាណាទោះបីជាមានការចោទប្រកាន់របស់លោកសុកអេសានបែបនេះក្តីប្រធានសហភាពសហជីពកម្ពុជានិងជាអតីតសមាជិកកោជបក៏តាមមកពីគណៈបកសង្គ្រោះជាតិលោករងឆុនដែលជាមិត្តជិតស្និទ្ធរបស់លោកជាវិជាផងនោះថ្លែងថាការរៀបរាប់ទាំងអំបាលម៉ានរបស់អ្នកនាំពាក្យគណៈបកកណ្ដាលអំណាចរូបនេះគឺជារឿងបំផ្លាស់ខុសពីការពិតលោករងឆុនអះអាងថាឃាតកម្មលើអតីតសហការីរបស់លោកមានការជាប់ពាក់ព័ន្ធនឹងមន្ត្រីជាន់ខ្ពស់នៃរបបលហ៊ុនសែនទៅវិញទេដោយលោកជាវិជាធ្លាប់បានដាក់ពាក្យប្តឹងទៅសមាជិកក្រុងភ្នំពេញនៅពេលទទួលបានសារគម្រាមសម្រាប់តាមទូរស័ព្ទប៉ុន្តែសមាជិកបានប្រាប់ទៅលោកជាវិជាវិញថាពួកគេមិនអាចចាត់ការរឿងនេះបានឡើយដោយសារម្ចាស់លេខទូរស័ព្ទនោះជាមន្ត្រីដែលមានអំណាចខ្លាំងក្នុងជួររដ្ឋាភិបាលលោកជឿជាក់ថាបើសិនជាគណបកប្រឆាំងនៅពីក្រោយខ្នងករណីឃាតកម្មនេះមែននោះអាជ្ញាធររបបលហ៊ុនសែននឹងមិនទុកអស់បន្លាយពេលដល់បច្ចុប្បន្ននេះឡើយ
យើងបានប្តឹងប៉ូលីសព្រំប្រទានកម្រិតធ្ងន់រាជធានីភ្នំពេញ2-3ថ្ងៃក្រោយមកប៉ូលីសហ្នឹងក៏បានផ្ដល់ចម្លើយមកវិញថាគាត់តែមិនអាចប៉ះពាល់ទៅនឹងម្ចាស់លេខទូរស័ព្ទនឹងបានទេពីព្រោះមានឋានៈតួនាទីធំនៅក្នុងរដ្ឋាភិបាលហើយភ្ជាប់ជាមួយនឹងនគរបាលក៏បានសូមឲ្យលោកជាវិជានឹងរកកន្លែងសុវត្ថិភាពព្រោះគាត់តែមិនអាចជួយបានទេពីគេធំអញ្ចឹងអង្គភាពកម្មនឹងវាតកតងទៅនឹងអ្នកដែលមានឋានៈតួនាទីក្នុងជួររដ្ឋាភិបាលហើយអ្វីដែលការលើកឡើងរបស់អ្នកនាំពាក្យគណៈបកប្រជាជនគ្រាន់តែជាការលៀងខ្លួនបងវាយការពិតតែប៉ុណ្្នឹងទេបាទប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកជាវិជាត្រូវបានឃាតករបាញ់សម្លាប់នៅតូបលក់កាសែតជិតវត្តលង្ការាជធានីភ្នំពេញកាលពីព្រឹកថ្ងៃទី22មករាឆ្នាំ2004ក្នុងពេលដែលកម្ពុជាកំពុងជួបវិបត្តិជាប់កាំងនយោបាយនៅក្រៅពេលបោះឆ្នោតឆ្នាំ2003ក្រៅពីជាមេសហជីពការពារសិទ្ធិកម្មករនោះលោកជាវិជាក៏ជាសកម្មជនគណៈបកសំរងស៊ីនិងមានតំណែងតំណងជិតស្និទ្ធជាមួយលោកសំរងស៊ីដែលជាប្រធានគណៈបកផងដែរលោកតែងតែដឹកនាំកម្មករធ្វើបាតកម្មប្រឆាំងនឹងរដ្ឋាភិបាលដោយដឹកនាំដោយគណៈបកប្រជាជនកម្ពុជាដើម្បីទាមទារផលប្រយោជន៍ផ្សេងផ្សេងជូនកម្មករនៅមុនពេលធ្វើឃាតលោកជាវិជាត្រូវបានគេគំរាមសម្លាប់នៅក្នុងខែកក្កដាឆ្នាំ2003បន្ទាប់ពីលោកបានប្រកាសឲ្យសមាជិកសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាទាំងអស់ឲ្យគាំទ្រគណៈបកសំរងស៊ីនៅពេលនោះទោះបីជាមានសារគំរាមសម្លាប់ក្តីមេសហជីពរូបនេះមិនព្រមចាកចេញពីប្រទេសកម្ពុជាឡើយព្រោះលោកចង់បន្តការតស៊ូមតិដើម្បីផលប្រយោជន៍កម្មករសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយនរណាក៏ដឹងដែរថាលោកជាវិជាគឺជាមនុស្សដែលមានប្រជាប្រិយភាពខ្លាំងជាមួយនឹងកម្មករកម្មការិនីដែលលោកមានសមាជិករាប់សែននាក់ភាពយន្តឯកសារស៊ើបអង្កេតដែលមានចំណងជើងថានរណាសម្លាប់ជាវិជាបានបង្ហាញថាអ្នកដែលនៅពីក្រោយក្នុងអំពើឃាតកម្មនេះគឺជាអតីតអគ្គស្នងការនគរបាលជាតិគឺលោកហុកឡុងឌីហើយករណីនេះអតីតស្នងការនគរបាលរាជធានីភ្នំពេញលោកហេងពៅដែលធ្លាប់ជាកូនចៅរបស់លោកហុកឡុងឌីផ្ទាល់នោះក៏ធ្លាប់បានអះអាងដែរថាដំណងរបស់លោកហ៊ុនសែនរូបនេះគឺជាអ្នកបញ្ជាឲ្យលោកចាប់ខ្លួនឃាតករសពនិមិត្ត2នាក់គឺបនសំណាងនិងសុកសំអឿនឲ្យមកទទួលខុសត្រូវលើអំពើឃាតកម្មនេះតកតងនឹងករណីនេះអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានបានចាត់ទុកចម្លើយសារភាពរបស់លោកហេងពៅនេះថាមិនអាចយកជាការបានទេព្រោះអតីតស្នងការក្រុងភ្នំពេញរូបនេះមិនត្រូវគ្នាជាមួយលោកហុកឡុងឌីនោះឡើយខ្ញុំមិនមានសមត្ថកិច្ចទេក៏តែខ្ញុំស្ទឹងថាហុកឡុងឌីជាមួយនឹងហេងពៅនឹងមិនត្រូវគ្នាទេអញ្ចឹងការនិយាយនេះគឺការដែលគាត់អស់សង្ឃឹមនៅក្នុងឆាកជីវិតរបស់គាត់តែគាត់ត្រូវជាប់ពីរត់ទៅក្នុងពន្ធនាគារគាត់ចេះតែឆ្លើយគាត់ចេះតែថាដាក់តែនេះទៅទៅកាលពីឆ្នាំ2015កន្លងទៅលោកហ៊ុនសែនបានបង្កើតគណៈកម្មការអន្តរក្រសួងមួយដើម្បីស៊ើបអង្កេតជាពិសេសលើករណីឃាតកម្មសម្រាប់លោកជាវិជានិងមេសហជីពពីររូបផ្សេងទៀតគឺលោកហ៊ីវុធីនិងលោករស់សវណ្ណរ៉េតក៏ប៉ុន្តែមកទល់ពេលនេះអាជ្ញាធរនៃរបបលោកហ៊ុនសែនមិនទាន់បានបង្ហាញតម្រុយណាមួយពីការស៊ើបអង្កេតនេះនៅឡើយទេមកដល់ឆ្នាំ2019ដែលជាឆ្នាំខួប15ឆ្នាំនៃឃាតកម្មលើលោកជាវិជានេះអាជ្ញាធររបបលោកហ៊ុនសែននៅតែបន្តអះអាងដដែលថាករណីនេះគឺស្ថិតនៅក្នុងការស៊ើបអង្កេតរបស់សមត្ថកិច្ចនៅឡើយហើយសមត្ថកិច្ចនឹងមិនបិទសំណុំរឿងនេះជាដាច់ខាតដរាបណាជនល្មើសមិនត្រូវបាននាំខ្លួនយកមកបណ្ដឹងទៀតទោះនោះទោះបីជាយ៉ាងនេះក្តីលោកជាមនីប្អូនប្រុសបង្កើតលោកជាវិជាដែលកំពុងភៀសខ្លួននៅក្រៅប្រទេសដោយសារតែការធ្វើទុកបុកម្នេញពីរបបលហ៊ុនសែនដែរនោះបានអះអាងថាគណៈកម្មការអន្តរក្រសួងដែលបង្កើតឡើងដោយរបបលហ៊ុនសែននេះគ្មានប្រយោជន៍អ្វីឡើយពីព្រោះថារបបនេះគ្មានឆន្ទៈស៊ើបអង្កេតរកឃាតករពិតនិងអ្នកជាប់ពាក់ព័ន្ធនោះឡើយ
លោកជាមនីអះអាងថាអ្នកដែលបញ្ជាឲ្យសម្លាប់បងប្រុសរបស់លោកគឺលោកជាវិជាគឺជាមន្ត្រីមានអំណាចធំនៅក្នុងរបបលហ៊ុនសែនព្រោះថាមានភ័ស្តុតាងជាច្រើនដែលបញ្ជាក់ថាអ្នកណាជាឃាតករនិងអ្នកជាប់ពាក់ព័ន្ធនោះផ្ទុយទៅវិញគណៈកម្មការស៊ើបអង្កេតនេះមិនបានលាតត្រដាងរបាយការណ៍ស៊ើបអង្កេតនិងអ្នកជាប់ពាក់ព័ន្ធនឹងសំណុំរឿងឃាតកម្មដ៏រសើបនេះទេការសម្លាប់លោក